14វិច្ឆិកាគ្រប់គ្រប់ឆ្នាំថ្ងៃទឹកនោមផ្អែមត្រូវប្ររព្ធអាស៊ីប៉ាស៊ីហ្វិកជាប្រភពមនុស្សច្រើនលើសលប់បានរងគ្រោះ30លាននាក់កើតជំងឺកម្ពុជាមានឈឺជំងឺនោះ25ម៉ឺននាក់ចំនួនមនុស្សតាមការស្រាវជ្រាវ2005ក្រោយមកកម្ពុជាបានបង្កើតមណ្ឌលព្យាបាលនិងមានថ្នាំអាំសូលីនថ្នាំទឹកនោមផ្អែមទទួលព្យាបាល18,000ផ្លែអាហារអ្នកឈឺគឺបន្លែសណ្តែកផងដែរជុំនោះបាយពិនិត្យឈាមមុនប្រើថ្នាំក្រោយបើធ្លុយបានខ្វាក់ពីការស្លាប់